Ok គឺមានគ្នាយើងម្នាក់អត់ដឹងថាបងឬក៏ប្អូនទេគឺក៏បាន comment សួរខ្ញុំឲ្យខ្ញុំបង្ហាញអំពីរបៀបនៃការធ្វើ effect Thunderbolt ដែលខ្ញុំធ្វើនៅក្នុងវីដេអូ Electric Universe របស់ខ្ញុំហ្នឹងគឺស្អីហ្នឹងគឺគាត់ឲ្យខ្ញុំបង្ហាញអំពីរបៀបធ្វើនៃ effect មួយហ្នឹងប៉ុន្តែកុំឲ្យយូរពេក Okay let's do it តែបងឡើយ First thing first to open the damn software that crashed my PC a lot of time After Effectsអញ្ចឹងនៅពេលដែលយើងបើក After Effects បានដល់កន្លែងហ្នឹងហើយបង្កើត composition មួយយើងដាក់មកហើយបន្តមកទៀតគឺវាហោះពាក់កណ្ដាលមុខខ្ញុំចេះខ្ញុំលើកដៃចេះទៅគឺវាត្រូវភ្លឺចេះអញ្ចឹងមិនន័យថាគឺមានតែប៉ុណ្្នឹងទេគឺខ្ញុំចំណាយពេលធ្វើវាអស់រយៈពេលប្រហែលជា4ម៉ោងទៅបាន effect ផាជា4-5នាទីនឹងឡើងអូខេស្រួលងាយ